បាក់បាត់ជោគជោគតែហ្នឹងអាហ្នឹងមើលក្បាលឡានយើងនេះប៉ណ្ណឹងផតនេះគៀទៅបានបត់តិចតិចទៅបានហើយកុំឲ្យហួសពីអាកំប៉ុងឆ្ងាយពេកទៅបត់សាមមើលបត់ទៅតិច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 ហ្នឹងបត់ទៀតតិចទៀតរៀនបត់ឆ្វេងអូជ្រុលទៀតណាអាអត់តាប៉ណ្ណឹងតោះបានហើយអត់ប៉ះនឹងស្មានប៉ុណ្ណឹងបានហើយតោះអីអ
ទៅគីអានឹងកើតតើត្រង់ក្រោយត្រង់សិនបានតួឡានត្រង់ទៅក្រោយត្រង់ត្រង់វាយឯងបានត្រង់ហើយចុះI don't know.